បាទខ្ញុំបាទសូមគោរពនឹងជំរាបសួរបាទអំពី Channel Mr Boeurk Style សូមថ្លែងអរគុណបងប្អូនយើងដែលចូលរួមទស្សនាក៏សូមជំរាបសួរបាទតម្រុយឆ្នោតបុកត្រង់ជាមួយនឹងប៉ុកខ្មែរបាទម៉ោងបាទ 6:00 និងម៉ោង 7:45 បងប្អូនយើងជាមួយនឹងថ្ងៃទី15ខែ9ឆ្នាំ2021បាទលេខបុកប៉ុកបងប្អូនយើងនេះបាទសម្រាប់បងប្អូនយើងនៅបុកប៉ុកអែគឺមាន8171បាទបុកពេលយប់បងប្អូនយើងបុកពេលយប់គឺជាមួយនឹង8171បាទរីឯបុកប៉ុកពេលគឺ85និង551បាទបាទណានឹងបងប្អូនយើងអាចបុកប៉ុកជាមួយនឹងប៉ុកខ្មែរយើងនៅម៉ោង6និងម៉ោង7ផងដែរបាទបាទសម្រាប់ថ្ងៃទី15នេះសូមជូនពរឲ្យពុកម៉ែបងប្អូនយើងឲ្យបានហេងហេងបាទត្រូវលើទាំងអស់គ្នាជាមួយលទ្ធផលនឹងនំរយឆ្នោតបាទតែខ្ញុំបាទជូននឹងសូមឲ្យបានត្រូវបាទនៅការចាក់ឲ្យហេងហេងជាមួយបាទលទ្ធផលសម្រាប់ថ្ងៃទី15នេះបាទជូនពរពុកម៉ែបងប្អូនយើងឲ្យបានសុខសប្បាយសំណាងល្អហើយក៏បាទព្រមនៅទីជិតឆ្ងាយនេះក៏សូមបានសុខសុវត្ថិភាពទាំងអស់គ្នាផងដែរបាទជូនពរបាទសំណាងល្អលាភធំបាទទាំងអស់គ្នាបងប្អូនយើងហើយក៏បាទបានសុខសប្បាយជាមួយនឹងការរកទូទាននឹងការធ្វើអ្វីៗក៏បានជោគជ័យទាំងអស់គ្នាផងដែរបាទហើយជាពិសេសចាក់លេខសូមឲ្យបានត្រូវហេងហេងទាំងអស់គ្នាសម្រាប់ថ្ងៃថ្មីទីបាទអានដល់បាទសម្រាប់ថ្ងៃថ្មីទី15របស់ខ្លួននេះបាទជូនពរឲ្យបានហេងហេងជោគជ័យទាំងអស់គ្នាបាទនិងប្រាថ្នាឲ្យបានសម្រេចផងដែរបងប្អូននេះជាពិសេសសូមឲ្យបងប្អូនយើងបាទលេខបុកថ្ងៃនេះលេខបុកឲ្យទៅចំតម្រូវមកជាមួយនឹងលេខបាទតម្រុយបាទអាតម្រុយពេលយប់បាទជូនពរហេងហេងសំណាងល្អទាំងអស់គ្នាបងប្អូនយើងបាទបាទសុខសប្បាយចំណាងល្អនឹងបាទជោគជ័យគ្រប់ក្រុមគ្រួសារទាំងអស់បាទបាទអរគុណច្រើនបងប្អូនយើងជូនពរសុខសប្បាយចំណាងល្អលាភធំថ្ងៃនេះចូលបងប្អូនបាទអញ្ចឹងបាទសូមអរគុណសម្រាប់ការចូលរួមទស្សនាផងដែរបាទអរគុណច្រើនបងប្អូនយើងសូមគ្រប់លាថ្ងៃស្អែកយើងនឹងវិលមកជួបគ្នាសាជាថ្មីជាមួយនឹងតម្រុយលេខបុកជាមួយនឹងប៉ុស AB ម្ដងទៀតអរគុណច្រើនបងប្អូនយើងThank you.